ងប្អូនទាំងគ្នាជាពិសេសបងប្អូនសុភិភនារីតើបងប្អូនណាខ្លះធ្លាប់មានបញ្ហាដូចជានៅពេលដែលមករដូវម្ដងម្ដងមានអាការៈឈឺពោះឈឺក្បាលវល់មុខស្រវាំងភ្នែកអារម្មណ៍មិនស្រស់ថ្លាមោម៉ៅច្រើនតប់ប្រមល់សាបមាត់នេះគឺជាអាការៈដែលធ្វើឲ្យយើងមានផលរំខានចំពោះការរស់នៅប្រចាំថ្ងៃរបស់យើងអ្នកខ្លះទៀតរដូវមុខមិនទៀងទាត់ធ្លាក់សឈឺចាប់ពេលមានសកម្មភាពផ្លូវភេទជាដើមបងបងខ្លះអាយុកាន់តែច្រើនដែលគេនិយាយថាចិត្តឈានចូលដល់វ័យចិត្តអស់រដូវធ្វើឲ្យគាត់មានអាការៈក្តៅដើមទ្រូងក្តៅក្រហល់ក្រហាយក្នុងទ្រូងឈឺខ្នងឈឺចង្កេះឈឺតាមសន្លាក់ជាដើមតើបងប្អូនមានដឹងទេថាអាការៈទាំងនេះកើតចេញពីអ្វីអាការៈទាំងនេះអាចបណ្ដាលមកពីបញ្ហាអរម៉ូនខ្វះតុល្យភាពនៅពេលដែលអរម៉ូនរបស់យើងខ្វះតុល្យភាពបែបនេះតើមានវិធីបែបណាអាចជំនួយដល់អរម៉ូនរបស់យើងបានដែរឬទេច្បាស់ណាស់ថ្ងៃនេះក្រុមហ៊ុន Success Small ក៏បានផលិតនៅផលិតផលមួយដែលមានឈ្មោះថា Click Plus ហើយដើម្បីបងប្អូនសុភមរីគួរទទួលទានជាមួយ Click Plus ពីព្រោះនៅក្នុង Click Plus មានសារធាតុចិញ្ចឹមដែលចម្រាញ់ចេញពីធម្មជាតិជាច្រើនដូចជា1តាំងគុយឬដុងគីមានសមត្ថភាពកាត់បន្ថយអាការៈឈឺពោះពេលមករដូវធ្វើឲ្យប្រព័ន្ធឈាមរត់បានល្អកាត់បន្ថយអាការៈកំណកឈាមនៅក្នុងស្បូនកាត់បន្ថយហានិភ័យការកើតគិះនៅក្នុងស្បូនជាពិសេសស្ត្រីដែលសម្រាលកូនរួចហើយមិនបានបំបៅដោះកូនក៏អាចទទួលទានជាមួយ Click Plus ដើម្បីធ្វើឲ្យស្បូនរបស់យើងចូលក្នុងសងវិញបានយ៉ាងលឿនដុងខ្វីក៏មានសមត្ថភាពពិសេសក្នុងការជួយមើលថែស្បែកបងប្អូនសុភមនារីធ្វើឲ្យស្បែកភ្លឺថ្លាស្អាតចេញពីខាងក្នុងមុខខាងក្រៅ2ផ្លែកូជីបេរីដែលនាំចូលមកពីប្រទេសចិនមានរហស្សនាមល្បីល្បាញជារុក្ខជាតិឱសថជំនួយដល់ក្របឈាមក្រហមធ្វើឲ្យកោសិកាក្របឈាមក្រហមរឹងមាំកាត់បន្ថយហានិភ័យធ្វើឲ្យពងរបស់ស្ត្រីមានភាពរឹងមាំដែលអាចជួយការពារបញ្ហាអត់កូនបាន3ប្រូតេអ៊ីនដែលចម្រាញ់ចេញពីសណ្ដែកសៀងដែលមានប្រសិទ្ធភាពស្មើនឹងអរម៉ូនហ្វៃតូអេស្ត្រូជែនដែលជួយសម្រួលឲ្យប្រព័ន្ធអរម៉ូនរបស់នារីមានតុល្យភាពធ្វើឲ្យស្បូនមានសំណើម4ចម្រាញ់ចេញពីផ្លែទទឹមផ្លែទទឹមគឺជាផ្លែឈើម្យ៉ាងដែលសម្បូរដោយសារធាតុប្រយុទ្ធប្រឆាំងរ៉ាឌីកាល់សេរីអុកស៊ីតកម្មធ្វើឲ្យស្បែករបស់បងប្អូនសុភមនារីភ្លឺថ្លាស្អាតពីខាងក្នុងចេញមកខាងក្រៅហើយនៅក្នុង Click Plus ផងដែរក៏មាន Fish Collagen Tripeptide ដែលធ្វើឲ្យស្បែកតឹងណែនកាត់បន្ថយស្នាមជ្រីវជ្រួញមានសណ្ដែក Phenocrine ដែលជំនួយធ្វើឲ្យប្រព័ន្ធអរម៉ូនរបស់នារីមានភាពបាឡានកាត់បន្ថយអាការៈក្តៅថប់នៅក្នុងទ្រូងនិងជួយធ្វើឲ្យដើមទ្រូងរបស់បងប្អូននារីមានសភាពតឹងណែនឲ្យត្រឡប់មកដូចដើមវិញបែបធម្មជាតិក្នុងនោះផងដែរក៏មានម្រេចខ្មៅដែលជាបន្លែឱសថម្យ៉ាងជំនួយធ្វើឲ្យប្រព័ន្ធឈាមរត់បានល្អហើយនៅក្នុង Click Plus ក៏មានសារធាតុជាច្រើនទៀតដូចជា Coenzyme Q10 Acelora Cherry តែបៃតងដែលជំនួយដល់សុខភាពនារីជាពិសេសសុខភាពស្បូននិងអរម៉ូនឲ្យមានភាពបាឡានសរុបមក Click Plus ជួយសម្រួលដល់ប្រព័ន្ធអរម៉ូនរបស់សុភិភនារីឲ្យមានតុល្យភាពជួយសម្រួលឲ្យប្រព័ន្ធនៅក្នុងរាងកាយជាពិសេសបងប្អូនសុភិភនារីដែលមានវ័យចំណាស់អាយុកាន់តែច្រើនចិត្តអស់រដូវគាត់អាចមានបញ្ហាឆ្អឹងកំហាប់ឆ្អឹងធ្លាក់ចុះដូច្នេះគាត់អាចទទួលទាន Click Plus ដើម្បីមើលថែឆ្អឹងរបស់គាត់បានកាត់បន្ថយអាការៈឈឺចាប់ពេលមករដូវកាត់បន្ថយអាការៈធ្លាក់សធ្វើឲ្យស្បែកភ្លឺថ្លាស្រស់ស្អាតពីខាងក្នុងចេញមកខាងក្រៅវិធីទទួលទានជាមួយ Click Plus មួយថ្ងៃមួយគ្រាប់ក្រោយអាហារមិនថាពេលព្រឹកពេលថ្ងៃឬពេលល្ងាចបងប្អូនអាចទទួលទានមួយថ្ងៃមួយគ្រាប់ក៏អាចជួយសម្រួលប្រព័ន្ធអរម៉ូនរបស់សុភិភនារីឲ្យល្អប្រសើរបានសុភិភនារីទាំងអស់គ្នាកុំភ្លេចជំនួយការរបស់យើងគឺ Click Plus